រឿងរ៉ាវដើមឈើស៊ីមនុស្សនៅលើកោះនៃប្រទេសម៉ាដាហ្គាស្កាចំណាយតិចចំណេញច្រើនមិនបាច់ទៅដល់ចិនឬចេះភាសាចិនកុំមកទិញទំនិញដុំឬរាយពីចិនដោយខ្លួនឯងតាមរយៈ Yangtze Purchase Yangtze Purchase ទិញទំនិញគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលអ្នកត្រូវការកណ្ដោងមកប្រហែលជាលោកអ្នកធ្លាប់បានទស្សនាខ្សែភាពយន្តដែលនិយាយអំពីដើមឈើស៊ីមនុស្សឬក៏ដើមឈើមានជីវិតផ្សេងៗក៏ប៉ុន្តែការពិតវាមានរឿងរ៉ាវនិយាយអំពីរឿងនេះជាយូរណាស់មកហើយនៅក្នុងប្រទេសម៉ាដាហ្គាស្កាជាប្រទេសមួយស្ថិតនៅក្នុងតំបន់អាហ្វ្រិកខាងកើតប្រទេសនេះបច្ចុប្បន្នមានប្រជាជនជិត30លាននាក់ហើយជាប្រទេសដែលពោរពេញទៅដោយរឿងព្រេងពាក់ព័ន្ធជាមួយនឹងអាថ៌កំបាំងជាច្រើនប្រទេសដែនកោះមួយនេះមានរឿងរ៉ាវគួរឲ្យចាប់អារម្មណ៍បំផុតមួយនោះគឺរឿងនិទានអំពីដើមឈើស៊ីមនុស្សបើទោះបីជានៅក្នុងទស្សនៈមនុស្សជាច្រើនយល់ថាវាគឺជារឿងនិទានក៏ប៉ុន្តែសម្រាប់ប្រជាជនម៉ាដាហ្គាស្កាមួយភាគធំនេះគឺជារឿងពិតដែលត្រូវកើតឡើងនៅលើទឹកដីកោះម៉ាដាហ្គាស្ការបាយការណ៍របស់បំផុតដែលមាននិយាយអំពីដើមឈើដ៏ចម្លែកនេះត្រូវបានសរសេរឡើងពីសំណាក់អ្នកស្រាវជ្រាវជនជាតិអារ៉ាប់ម្នាក់កាលពីឆ្នាំ1881គាត់មានឈ្មោះថាខាលីយោងតាមសំណេររបស់អ្នកស្រាវជ្រាវជនជាតិអារ៉ាប់រូបនេះបានឲ្យដឹងថាដើមឈើស៊ីមនុស្សនោះគឺជាដើមឈើដ៏ចំណាស់ត្រូវបានប្រើប្រាស់ធ្វើពិធីសាសនាឬក៏ពិធីបូជាយញ្ញពីសំណាក់ជនជាតិដើមដែលមានឈ្មោះថាកុលសម្ព័ន្ធមូកូដូរបាយការណ៍របស់លោកខាលីត្រូវបានចុះផ្សាយនៅលើកាសែត South Australian Register បានឲ្យដឹងថាដើមឈើដ៏ចម្លែកនេះមានប្រមោយឬក៏ចដៃវែងៗប្រៀបដូចជាមឹកហើយតាមរយៈដៃឬក៏ប្រមោយនេះវាអាចទាញយកសត្វឬក៏មនុស្សដែលនៅក្បែរនោះបញ្ច្រកចូលទៅក្នុងដើមរបស់វាស៊ីជាអាហារនៅក្នុងសំណេររដាលបានឲ្យដឹងថាដើមឈើនេះហាក់ដូចជាមានវិញ្ញាណពិតៗក៏ប៉ុន្តែមិនមែនជាវិញ្ញាណល្អនោះឡើយបើគេពិនិត្យមើលទៅលើដើមឈើនេះវាហាក់ដូចជាក្បាលមនុស្សដ៏ធំមួយគឺមានផ្នែកកនិងផ្នែកក្បាលជាពិសេសនៅលើដើមឈើនេះគឺមានរោមយ៉ាងច្រើននៅក្នុងសំណេររបស់គាត់គាត់បានលើកឡើងបន្តទៀតថាគេបានយកមនុស្សស្រីទៅបោះជាយ៉ាញ់នៅក្រោមដើមឈើនេះហើយនៅពេលដែលមនុស្សស្រីនោះចាប់ដើមស្រែកដើមឈើក៏មានចលនាហើយទាញយកស្ត្រីព្រះនោះចូលទៅក្នុងខ្លួនរបស់ឈើនៅក្នុងរយៈពេល30ឆ្នាំក្រោយពីរបាយការណ៍នេះបានចេញក៏មានអ្នកស្រាវជ្រាវថ្មីមួយទៀតបានទៅសិក្សាអំពីដើមឈើស៊ីមនុស្សនៅលើកោះម៉ាដាហ្គាស្កាផងដែរអ្នកស្រាវជ្រាវរូបនេះមានឈ្មោះថា Chase Osborne គាត់បានសរសេរសៀវភៅមួយក្បាលដែលមានចំណងជើងថា Madagascar ទឹកដីនៃដើមឈើស៊ីមនុស្ស Madagascar Land of the Man Eating Tree នៅក្នុងសៀវភៅនេះបានលើកឡើងថាមានកោះសម្ព័ន្ធផ្សេងៗជាច្រើនទៀតនៅលើទឹកដី Madagascar ដែលនិយាយអំពីដើមឈើស៊ីមនុស្សតើនៅក្នុងពេលបច្ចុប្បន្ននេះនៅតែមានដើមឈើស៊ីមនុស្សប្រភេទនេះនៅលើកោះម៉ាដាហ្គាស្កាទៀតដែរឬទេមានមនុស្សជាច្រើនចង់ដឹងអំពីរឿងនេះក៏ប៉ុន្តែយោងតាមការស្រាវជ្រាវនេះគឺជាដើមឈើដ៏កម្រមួយហើយប្រជាជននៅលើកោះម៉ាដាហ្គាស្កានៅក្នុងពេលបច្ចុប្បន្នមិនដែររកឃើញដើមឈើប្រភេទនេះទៀតទេដោយសារតែបែបនេះហើយបានជាមនុស្សមួយចំនួនបានលើកឡើងថារឿងរ៉ាវអំពីដើមឈើស៊ីសាច់មនុស្សនេះគ្រាន់តែជារឿងកុហកតែប៉ុណ្ណោះនៅក្នុងឆ្នាំ1955អ្នកវិទ្យាសាស្ត្រម្នាក់ដែលមានឈ្មោះថា Willily បានចុះទៅធ្វើការសិក្សាស្រាវជ្រាវអំពីដើមឈើស៊ីសាច់មនុស្សនៅលើទឹកដីម៉ាដាហ្គាស្កានេះក៏ប៉ុន្តែនេះគឺជារបាយការណ៍ថ្មីមួយដែលគាត់បានបដិសេធចំពោះដើមឈើដែលអាចស៊ីសាច់មនុស្សហើយនឹងកុលសម្ព័ន្ធដែលមានឈ្មោះថា Mokodo គាត់បាននិយាយថាមិនត្រឹមតែកុលសម្ព័ន្ធនិងដើមឈើដ៏ចម្លែកនោះទេសូម្បីតែអ្នកនិពន្ធដែលសរសេរអំពីរឿងនេះក៏បានប្រឌិតរឿងនេះឡើងផងដែរ
ប៉ុន្តែប្រសិនបើដោយការលើកឡើងរបស់អ្នកវិទ្យាសាស្ត្រ Willily ហើយអ្វីបានជាប្រជាជនម៉ាដាកាស្កាតាំងពីមុនរហូតមកដល់នៅពេលបច្ចុប្បន្ននៅតែជឿទៅលើរឿងរ៉ាវអំពីដើមឈើស៊ីសាច់មនុស្សនេះម្ចាស់មួយទៀតរឿងរ៉ាវអំពីដើមឈើស៊ីសាច់មនុស្សនេះត្រូវបានប្រជាជនម៉ាដាកាស្កានិយាយតតគ្នាតាំងពីមុនពេលដែលអ្នកស្រាវជ្រាវជនជាតិអាល្លឺម៉ង់ឈ្មោះថា Kalich បានចូលទៅសិក្សានៅទីនោះមកម្លេះរីឯកាសែត New York Times បានសរសេរថាដើមឈើនេះមិនដែលមាននៅលើពិភពលោកជាងទេក៏ប៉ុន្តែរឿងរ៉ាវអំពីដើមឈើនេះវានៅតែបន្តមិនចេះចប់មិនចេះហើយបាទទោះបីជាអ្នកស្រាវជ្រាវរបស់កាសែត New York Times បានបដិសេធចំពោះវត្តមានរបស់ដើមឈើនេះក៏ប៉ុន្តែពួកគេទទួលស្គាល់ថាធ្លាប់មានកុលសម្ព័ន្ធដែលមានឈ្មោះថា Mogadomen ហើយកុលសម្ព័ន្ធនេះគឺជាកុលសម្ព័ន្ធដែលស៊ីសាច់មនុស្សជាអាហារទៀតផងនៅពេលខ្លះរីឯការយកមនុស្សទៅធ្វើពិធីសាសនាដោយការចងផ្អាប់នឹងដើមឈើឬក៏ដុតទាំងរស់នោះវាអាចជារឿងពិតក៏ប៉ុន្តែការដាក់ដើមឈើអាចស៊ីមនុស្សនោះអាចជារឿងប្រឌិតតែប៉ុណ្ណោះកាសែត New York Times បានដកស្រង់សំណេររបស់អ្នកស្រាវជ្រាវជនជាតិអាល្លឺម៉ង់ខាន់លីថាស្ត្រីវ័យក្មេងត្រូវបានកុលសម្ព័ន្ធមួយនេះបង្ខំឲ្យឡើងទៅលើដើមឈើនេះហើយផឹកទឹកម្យ៉ាងដែលមាននៅលើដើមឈើនេះបន្ទាប់ពីផឹកទឹកហើយស្ត្រីម្នាក់នេះនឹងនៅទីនោះរហូតដល់រយៈពេល10ថ្ងៃ10ថ្ងៃក្រោយមកនៅពេលដែលកុលសម្ព័ន្ធទៅពិនិត្យមើលនៅលើដើមឈើនោះហើយវាក៏បាក់ដៃរបស់វាចេញមកឃើញតែលលាក្បាលរបស់មនុស្សតែប៉ុណ្ណោះចាប់តាំងពីសំណេររបស់លោក Kalich ត្រូវបានបោះផ្សាយនៅលើកាសែតរបស់ Australia មករឿងរ៉ាវនេះក៏បានល្បីល្បាញទៅកាន់តំបន់ផ្សេងៗនៅជុំវិញពិភពលោកជាពិសេសនៅលើទឹកដីអឺរ៉ុបតែម្ដងយ៉ាងណាក៏ដោយនៅក្នុងពេលបច្ចុប្បន្ននេះគេពុំអាចរកដើមឈើប្រភេទនេះបានទេគ្រាន់តែមានដើមឈើមួយចំនួនដែលមានលក្ខណៈស្រដៀងគ្នាជាមួយនឹងការពិពណ៌នាអំពីដើមឈើស៊ីមនុស្សតែប៉ុណ្ណោះក៏ប៉ុន្តែដើមឈើទាំងអស់នេះវាមិនស៊ីមនុស្សដូចជាការលើកឡើងនៅក្នុងរឿងនិទាននោះទេនៅទីបំផុតទៅអាចកំបាំងនៅតែជាអាចកំបាំងពាក់ព័ន្ធជាមួយនឹងការយកមនុស្សទៅដាក់នៅលើដើមឈើហើយដប់ថ្ងៃក្រោយមកនៅសល់តែលលាក្បាលតើនរណាគឺជាអ្នកស៊ីសាច់មនុស្សដែលជាស្ត្រីត្រូវបានគេយកទៅបូជាយ៉ាងនោះតើគឺជាដើមឈើជាសត្វចម្លែកឬក៏ជាមនុស្សមកពីក្រុមណាមួយចំណាយទឹកចំណេញច្រើនមិនបាច់ទៅដល់ចិនឬចេះភាសាចិនកុំមកទិញទំនិញដុំឬរាយពីចិនដោយខ្លួនឯងតាមរយៈ Yangtze Purchase ទិញទំនិញគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលអ្នកត្រូវការ